Axiata ដែលជាប្រតិបត្តិកោះទូរស័ព្ទចល័តឈានមុខគេនៅកម្ពុជាបានប្រកាសនៅថ្ងៃនេះថាក្រុមហ៊ុនបានបង្កើតមូលនិធិជួយសង្គ្រោះពលរដ្ឋរងគ្រោះទឹកជំនន់ដើម្បីផ្តល់ឱកាសដល់អតិថិជនរបស់ខ្លួនអាចចូលរួមបរិច្ចាគថវិកាក្នុងការជួយដល់ប្រជាពលរដ្ឋកម្ពុជាដែលកំពុងទទួលរងការបំផ្លិចបំផ្លាញពីគ្រោះទឹកជំនន់នៅទូទាំងប្រទេសនាពេលថ្មីៗនេះក្រុមតែចុចផ្កាយ ពីពលរដ្ឋមួយដុល្លារដែលក្រុមតែចុចផ្កាយ2,020ផ្កាយ130ជ្រូកហើយចុចបញ្ជូនចំពោះចំនួនបរិច្ឆាកប៉ុន្មានដែលនឹងទទួលបានពីអតិថិជនក្រុមហ៊ុន Smart ក៏នឹងចូលរួមបរិច្ចាគថវិកាស្មើចំនួនប៉ុណ្ណោះផងដែររហូតដល់ចំនួនទឹកប្រាក់20,000ដុល្លារថវិកាបរិច្ចាគទាំងនេះនឹងត្រូវចែកចាយជាសម្ភារៈចាំបាច់ដល់ជនរងគ្រោះតាមរយៈអាជ្ញាធរខេត្តនៅតាមបណ្ដាខេត្តដែលរងគ្រោះជាងគេបំផុតយ៉ាងហោចណាស់មនុស្សចំនួន16នាក
ពេជ្រដែលបានបើកបកជាបន្តបន្ទាប់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះខ្ញុំសុជាតាពីកម្មវិធី60